យគួនបងដល់ណាបងអន់ទះសាចង់យល់ផាំងត្រាស្រីអូនហើយគួនបងដល់ណាបងអន់ទះសាចង់យល់ផាំងត្រាស្រីបងឈរចាំមើលចរណៃបងឈរចាំមើលចរណៃពីព្រឹកដល់ថ្ងៃមិនទាន់ឃើញស្រីឡើយអូនណៃមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយអូនណៃមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយបើមិនបានឃើញត្រានត្រាយបើមិនបានឃើញត្រានត្រាយឃើញតែស្រំខ្នើយក៏បងអស់ចិត្តដែរអ្នកសាចង់យល់ផាំងត្រាស្រីអូនណៃគួនបងដល់ណាបងអន់អ្នកសាចង់យល់ផាំងត្រាស្រីបងឈរចាំមើលចរណៃបងឈរចាំមើលចរណៃពីព្រឹកដល់ថ្ងៃមិនទាន់ឃើញស្រីឡើយអូនណៃមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយអូនណៃមេត្តាអាចមកស្រស់កែវពន្លកឲ្យបងបានលះហើយលះហើយបើមិនបានឃើញត្រានត្រាយបើមិនបានឃើញត្រានត្រាយឃើញតែស្រំខ្នើយក៏បងអស់ចិត្តដែរJoy jam sam nay knay snae khnyom
ៀងស្នេហាលោកកាចិន្តាប្រែព្រោះរាល់ថ្ងៃបើជីវិតអន់ខ្សៃតែប្រូបស្រែអស់ក្តីស្នេហាប្របដែលបានរូបស្រីមករួមមេត្រីណែបណិតអរាអគុណហើយអូនមានចិត្តមេត្តាដាក់ទានស្នេហាប្រណីដល់បងព្រមសន្យាថានឹងថែប្រោះការសូនសំខាណាស្រីជឿចិត្តបងចូលប្រុសមិនព្រួយប្រែរៀមស្ម័គ្រភ្នំថែស្នេហ៍កុំព្រួយភ័យបងមិនចោលអូនទេណាចរណៃក្នុងចិត្តកវីស្នេហ៍តាស្រីមួយស្រឡាញ់ខ្នាញ់តែរូបស្រីបេះដូងភក្តីផ្ញើលើអូនមួយសូមអូនមើលថែណាពុនលោកទ្រួយចិត្តមួយថ្លើមមួយលុះសូនសងខា